វាសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានទទួលជាមួយនឹងសវណ្ណជ័យពី Breaking Hood ដើម្បីចូលរួមកម្មវិធីមួយប៉ុន្តែខ្ញុំសូមលាសិនហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងពីកម្មវិធីមួយនេះចង់សូមកុំភ្លេចណាត្រូវចាប់តាមដានទស្សនាវីដេអូនេះទាំងអស់គ្នាតា Let's goលោកលោកស្រីនិងកញ្ញាសូមផ្ដល់សំឡេងអបអរសាទរនិងស្វាគមន៍ចំពោះវត្តមានព្រះនាងតូចនរោត្តមសេនាដេតតាទេសូមសប្បាយជាមួយនឹងគ្នាខ្ញុំមិនតើ